ហើយចម្រើនពរខ្ញុំញាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះអាត្មាបានមកចូលរួមនៅក្នុងសកម្មភាពរើសសម្រាមនៅឆ្នេរអរិយស័តដែលមានការដឹកនាំដោយញោមខាងមន្ទីរបរិស្ថានទីទេសចរក្រសួងទាំងអស់ជប៉ុនហើយមានសាសនាសាស្ត្រចូលរួមជាច្រើនដែលខ្ញុំបានឃើញនៅក្រោយអាត្មាហ្នឹងហើយក៏មានច្រើនមែនទេ100-200នាក់ក្នុងការចូលរួមនៅកម្មវិធីនេះហើយរួមគ្នាដើម្បីសម្អាតបរិស្ថានឲ្យឆ្នេរខ្សាច់របស់យើងឲ្យមាត់ទន្លេរបស់យើងមានសុខភាពស្រស់ស្អាតកុំឲ្យមានសំរាមការពារបញ្ជាកុំឲ្យមានជំងឺធ្វើឲ្យទឹកកខ្វក់ផ្សេងផ្សេងតោះយើងចាប់ដើមនេះដល់ចន់សម្រាប់មែននេះអាថងនេះប្រមូលអស់ហ្មងមានស្អីទីគេបងពីណាឡោមណាឡោមញោមអរគុណបងមកតោះមានសិស្សម៉ាននេះទាំងអស់ញោមសិស្សជាង100ជាជនចិត្ត100អ្នកដែរក៏មានតែតាមក្រោយអូតិនមកអស់នៅច្រើនទៀតI'm sorry.
គាត់ទៅបានបាត់ឆៃផងបងតោះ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 សំភ្លៅមួយតោះយើងចាប់ផ្ដើមចិត្តបានក្មេងៗល្អបំផុតដែរក្របមកនោះតើអ្នកសោតើពីអ្នកហ្នឹងតើអ្នកសោតើអ្នកមកបាយហ៎បាយហើយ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 នេះនេះនេះ
ញ៉ាំឯងតាមឡូនហ្នឹងហ៎បោណាមកអីគេស្លាប់អេនេះនេះនេះគេភៀងគេហ្នឹងហ៎មិនធៀមអីអូយកណាវិញលេសដដដផងស្រិចទឹកស្រិចទឹកអើយទុកណាស់ហើយអាណាតលើទៅទេអឺទុកសិនណាតែពីញ៉ាំតែទៀតខ្ញុំនៅតែលោក